ជម្រាបសួរបងប្អូនកណេះយកកង់3ដើរលេងតាមវាលមហូបបាយតាមវាលមកម្ដងហើយយើងបានភ្លើងមកពីកង់3អគ្គិសនីនេះភ្លើងយើងដាំបាយបានតាមទឹកបានឆុងមីបានដាក់ទូទឹកកកបានអាចផ្សារបានយកប៉ុស្តិ៍មកផ្សាយបងប្អូនមើលបានមកកាផ្លេបងប្អូនមានកង់3អគ្គិសនីមួយគ្រឿងរួចខ្លួនដល់តាណាក៏បានដែរតលេងតម្លៃទាបជាងឡានតែមានប្រសិទ្ធភាពច្រើនយ៉ាងសម្រាប់អ្នកខ្វះខាតនេះឲ្យមានលុយទិញឡានយើងមានកង់3មួយគ្រឿងនេះពិសេសបំផុតនេះមានភ្លើងមានចង្ហាល់កដាលវាលដើរទស្សនកិច្ចនៅតំបន់អត់មានភ្លើងអីគឺយើងមានអាគុយយើងបានមកយប់ទៅស្រួលនេះដែលកំសាន្តវាលស្រែវៀងក្រុងផ្លូវវៀងក្រុង។